ទីណាក៏ពុំហាក់សំហារទេមកដល់ដីសីមាតាផៅព្រះអើយមេទាំងធ្វើនឹងសំខាន់ត្រានត្រៃមេរីឆើតឆាយបុរីកម្ពុជាស្រដីថាមេតាគិតដល់សំដីកបហារតីស្រដីសួរកណ្ដាប់សាខ្ញុំកូនខ្មោចរៀនតាប្របីនីដនតាប្របីនីដនតាមេបាស្ដីនិយមខ្ញុំទុះនាងម្ដងមួនឡងកម្ពុជាល្អសោភាស្រស់ណាស់មិនមាននិយាយខ្លែងអ្នកក្រហមដូចព្រះគុណក៏ចាំងចែងវាវត្តបនឡែងវាយូរលឺវាហាកោតតែហ៊ានប្រមានម្ដងហើយអត់ស្នប់រស់បងយ៉ាប់ឯកខាងសោកវិញ្ញាណស្លាប់ហើយអត់បានស្វែងនៅរំខានប្រពងជាទីហ៊ានខ្មែរអាកាសចរនាងម្ដងនួនល្អកម្ពុជាល្អសោភាស្រស់ណាស់មិនមាននិយាយខ្លាញាក់ក្រហមដូចរកគំក៏ចាំងចែងគេវត្តបនឡែងវាយូរលឺវាហាកោតតែហ៊ានប្រមានម្ដងហើយរួមបងយ៉ាប់ផ្នែកខាងសោតវិញ្ញាណស្លាប់ហើយអត់បានស្វែងនៅរំខានបងជាទីហ៊ានខ្មែរអាកាសចរ